សម្បីអីបានអីវ៉ាន់រីទៅគេជាមួយមីខេមងៃណាក់អីវ៉ាន់រីគេមិនឯងបានទេតែទំញាត់ទៅកំដរជាមួយអូគូពេតគូពេតដល់ថ្ងៃតើថាមីខេមគាត់កំពុងតែឈឺហើយបើមីខេមខ្ញុំមិនមិនទៅចង់បានណាមើលកាសគាត់ទៅក្នុងសង្គមហ្នឹងខ្ញុំថាប្រហែលគឺមិនបានទេគ្មានស្អីទេមីខេមគាត់មិនធ្វើស្អីគ្រូពេតវ៉ាន់រីណូមីសុខាគាត់និយាយត្រង់ធ្វើស្អីយ៉ាងណាក៏មិនបានដែរគឺមិនអាចឲ្យវ៉ាន់រីទៅគេមិនឯងបានទេសងលីទៅគេដល់ជាមួយវ៉ាន់រីព្រោះថាខ្ញុំហិច្ចយ៉ាជាប់មើលអ្នកជំងឺយប់នេះឲ្យសងលីទៅណាទៅទៅក៏បានដែរខ្លួននេះខ្ញុំកុយណែខ្ញុំចង់ធ្វើអីខ្ញុំខ្ញុំជួយខ្លួនឲ្យមកអស់ហ្នឹងចាំអីកុយមកបាក់អរគុណចាំអីយ៉ាងម៉េចហើយរឿងនៃចង្វាយផ្ដាំផ្ញើខ្ញុំធ្វើខ្ញុំអាចបំធ្វើហើយអូបាទចង្វាយមកដល់ក្តៅខ្លួនខ្លាំងណាស់ចិត្តខ្លួនឯងម្ដងទៅបានធូរណាស់មកខាងនេះស្អីគាត់ទេហើយភ័យបាត់អង្គម្ដងធ្វើរូបអាចមកធ្វើនេះចាប់តែទីចំណីចឹងអត់អីយ៉ាងណាអង្គតែណាដែលបានមកកំណោអីមកដេកដេកមកណាទៅសម្រាប់សិនណាខ្ញុំដឹងថាគ្រូសាបានរីគាត់ចង់ឲ្យបានរីគេមានគូទៅដឹងមិនលោកចង់ដកខ្លួនគ្រូបែណានេះគ្រូបែនិយាយពីអីខ្ញុំនិយាយពីអីមីខេនដឹងខ្លួនឯងស្រាប់បានមីខេនស្រឡាញ់គេមីខេនត្រូវបង្ហាញថាមីខេនពិតជាមានសមត្ថភាពហើយបើកាយនេះបានដឹងឥឡូវខ្ញុំសួរលោកគ្រូបែតើរវាងសមត្ថភាពនិងចក្រនៅយើងនៅរើសមួយណានៅលើលោកនេះមនុស្សទាំងអស់គ្នាគេមិនដូចគ្នាលោកមានដឹងអត់ថាមនុស្សស្រីចង់បានមនុស្សប្រុសដូចស្អីគឺគេស្រឡឹងមើលចំពោះបរិយាកាសដែលមានសមត្ថភាពនៅប្រកាយដូចជាលោកតាន់លោកនៅមានឱកាសលោកគួរតែបង្ហាញឲ្យនាងបានដឹងថាលោកពិតជាមានអ
ីក៏បងឆាប់ទៅចោលខ្ញុំម្លេះថែមទាំងសភារិទ្ធគេគ្មានបានការអីទៀតបើបងនៅអ្វីអ្វីប្រហែលជាល្អជាងនេះមិនខានទៅវិញភូមិចេញទៅណាមានរឿងធំហើយរឿងធំបាទ